ដីអាជីវកម្មលើផ្លូវបេតុងរដ្ឋជិតផ្សារនិងសាលារៀនថ្ងៃនេះយើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនាទីតាំងដីអាជីវកម្មមួយកន្លែងស្ថិតនៅលើផ្លូវបេតុងរដ្ឋ22ម៉ែត្របែរមុខទៅទិសខាងជើងស្ថិតក្នុងទីប្រជុំជនមានមនុស្សរស់នៅច្រើនកកកមានប្លង់រឹងនិងចាក់ដីខ្ពស់រួចជាស្រេចមានប្រវែងខាងមុខរហូតដល់37ម៉ែត្រនិងបណ្ដោយ90ម៉ែត្រមានចម្ងាយ1300ម៉ែត្រពីផ្សារដើមក្រឡាញ់ដែលធ្វើដំណើរត្រឹមតែ2ទៅ3នាទីប៉ុណ្ណោះទីតាំងសក្តានុពលជុំវិញមានដូចជាវិទ្យាល័យហ៊ុនសែនគ្រោះសាកលវិទ្យាល័យ CUS និងកន្ត្រកវិលអង្គរអាយដីមានទំហំធំទីតាំងល្អអាចបំបែកសាងសង់ជាផ្ទះស្នាក់នៅឬផ្ទះលំហែបានចំនួន3ផ្ទះនៅលើទំហំដី30ម៉ែត្រគុណនឹង30ម៉ែត្រដែលមានទាំងដំណាំហូបផ្លែបន្លែនិងសួនយ៉ាងស្រស់ស្អាតអាចសាងសង់ជាផ្ទះសំណាក់សណ្ឋាគារខុនដូប៊ូទិកអាផាតមិនឬធ្វើជាភោជនីយដ្ឋានហាងកាហ្វេអគារសាលារៀនឃ្លាំងនិងអាជីវកម្មផ្សេងទៀត។